ម៉ែនម៉ែនស្រឡាញ់គ្នាសក់សក់ស្របតែភរជាននាយចយគុំរៀមស្វាមីបែបផ្អែមល្ហែមថាប្រយ័តស្ដាយក្រ ாய் គេនៅចាំបានថានាយសៃផិនហៅនាយចយនិងភរជាប៉ាន់ខ្វាន់ឌីបានរៀបអភិភិយាកាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ1918នៅវិមានពិភពថ្មីសែនសុខពិធីមង្គលការនេះ ត្រូវបានរៀបចំយ៉ាងអតិកតធំដោយតារកំ pl ែងល្បីល្បីជាច្រើនអ្នកក្រោយរៀបការនាយចយរួមនឹងភរិយាជាទីស្រឡាញ់ក៏ទទួលបានសមាជិកថ្មីជាកូនដំបងរបស់ពួកគេដោយកើតកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2019ក្រុមការសាតៅពីអ្នកសិល្បៈនិងអ្នកគាំទ្រជាច្រើនទៀតគិតមកដល់ពេលនេះនាយចយនិងភរិយាអ្នកនាងខ្វាន់ឌីបានរៀបការជាមួយគ្នាអស់រយៈពេលប្រមាណ4ឆ្នាំមកហើយ ហើយកូនប្រុសរបស់ពួកគេក៏មានអាយុ2ឆ្នាំក្នុងរយៈពេលនេះពួកគេបានចាប់ដីគ្នារកស៊ីហើយកាន់តែស្រឡាញ់គ្នាទ្វេដងខុសពីមតិរីគុណដំបូងថាភរិយានីជយស្រឡាញ់នីជយដោយសារតែលុយនោះទោះជាស្នេហាពួកគេនៅតែផ្អែមល្ហែមក៏ដោយក៏នៅយប់ថ្ងៃទី9ខែកុម្ភៈឆ្នាំ2022ភរិយានីជយបានបង្ខំរូបថតពីសន្លឹកនិងសារដាស់តឿនស្វាមីរបស់ខ្លួនថា ប្តីមួយខ្សើតរួចប្រាប់ប្តីថាចាំទុកណាប្តីថ្ងៃដែលបងមានស្រីគឺជាថ្ងៃដែលបងបាត់បងប្រពន្ធកូនក៏ដោយជាបើកឱកាសឲ្យប្រុសដទៃមកមើលថែប្រពន្ធកូនបងជំនួសបងសាក់ស្រមីមើលថាបើកូនបងទៅហៅប្រុសដទៃថាប៉ាបងឈឺចាប់ទេសាក់ស្រមីមើលថាបើប្រពន្ធបងធ្លាប់កេងអបបងរាល់ថ្ងៃទៅអបប្រុសផ្សេងបងឈឺចាប់ទេ ពេលប្រពន្ធធ្វើល្អស្រឡាញ់បងបារម្ភបងមើលមិនឃើញចុះបើប្រពន្ធទៅធ្វើទង្វើទាំងអស់នេះជាមួយនឹងប្រុសផ្សេងបងស្ដាយក្រោយទេដូច្នេះកំក្បត់ចិត្តគេបើមិនចង់ឲ្យខ្លួនឯងឈឺចាប់លឺនៅ베ប៊ីតាមរយៈនេះមានការលើកឡើងថាអាយ៉ាពិតជាចាក់ទំលុកបេះដូងបរោះមែនត្រូវឲ្យប្អូនស្រីនិយាយផ្អែមបែបគំរាមដាច់ចង្កេះឲ្យចែ ចំពោះ caption ខាងលើនេះភ្នាក់ងារនាយចុយបានយកពីគេមកបង្ហោះបន្តដែរទេតែទំនង់ត្រូវចិត្តទើបបង្ហោះរូបថតខ្លួនឯងជាមួយនឹងប្ដីភ្ជាប់នឹងសារដូចនេះតែម្ដងចាស់សូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ